ប៉ុណ្ណាប្រធានមន្ត្រីសាធារណការដឹកជញ្ជូនខេត្តសៀមរាបល្បីខាងប្រមូលលុយពីជញ្ជីងថ្លឹងរថយន្តវាជាការបត់ហើយនេះពេលបច្ចុប្បន្ននេះតេតតងទៅនឹងជញ្ជីងថ្លឹងរថយន្តអីជាដើមលក្ខណៈពេលខ្លះគ្រាន់តែដាក់ដើម្បីជាអីណានៃផ្សេងទេបាទអាមែនតែនឹងមិនដឹងប្រមាណតោនប្រមាណនេះលឺណាបាទអានេះហើយដែលត្រូវគិតពិចារណាហើយចំណុចនេះចំណុចជញ្ជីងថ្លឹងដែលចេះតែយកលុយតាពីហ្នឹងរដ្ឋមន្ត្រីក្រសួងសាធារណការដឹកជញ្ជូនលោកសុនចន្ទថុលដូចជាមិនទាន់មាននៅចំណាត់ការប្រកបដោយប្រសិទ្ធភាពទេនៅឡើយទេបាទនេះមើលតរថយន្តអីចឹងបាទដឹករាប់សិបតោនបាទវាខុសនឹងច្បាប់ទម្លាប់ដែរឬមួយក៏យ៉ាងណាបាទឬក៏វាមិនអីទេណាជញ្ជីងថ្លឹងថ្លឹងទៅឃើញ00គីឡូឬក៏យ៉ាងម៉េចបាទគិតឡើងវិញចំណុចនេះបាទប្រពន្ធពីមន្ត្រីរាជការនៅក្នុងមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តសៀមរាបបានបង្ហើបឲ្យដឹងថាលោកកឹមប៉ុណ្ណាប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តសៀមរាបមិនសូវជាយកចិត្តទុកដាក់ក្នុងការជួសជុលផ្លូវជាច្រើនខ្សែនៅក្នុងក្រុងសៀមរាបនិងតាមបណ្ដោយក្រុងនានាដែលត្រូវខូចខាតជាបន្តបន្ទាប់នោះទេទុយទៅវិញលោកកឹមប៉ុណ្ណាបែរជាបណ្ដោយឲ្យក្រុមមន្ត្រីប្រចាំស្ថានីយ៍ជញ្ជីងថ្លឹងរថយន្តផ្លូវជាតិលេខ6ស្រុកប្រាសាទបាគងខេត្តសៀមរាបប្រែក្លាយជាជញ្ជីងថ្លឹងលុយឲ្យទៅជាបាទឲ្យប្រែក្លាយពីជញ្ជីងថ្លឹងរថយន្តទៅជាជញ្ជីងថ្លឹងលុយយ៉ាងសុខស្រួលជាទីបំផុតចំណែកឯលោកសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនក៏ដូចជាលោកសេងឈួនមេជញ្ជីងថ្លឹងរថយន្តទូទាំងប្រទេសបាទកំពុងរក្សាភាពស្ងៀមស្ងាត់ហើយទុកឲ្យលោកកឹមប៉ុណ្ណាប្រធានមន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តសៀមរាបព្រមទាំងបព្វពួកធ្វើខ្ជុះធ្វើភ្លៀងតាមតែអំពើចិត្តបាទហ្នឹងហើយធម្មតាទេអារឿងបែបនេះលក្ខវាមិនចិត្តទេទៀតហើយលក្ខប្រជាពលរដ្ឋមិនចិត្តទេលក្ខឈ្មួញមិនចិត្តទេពេលខ្លះទៅយកលុយអាញ់រងថ្ងៃបើមិននិយាយខ្លះមិនកើតវាអាចអញ្ចឹងដែរណាបាទហើយវាជាងទៅយកទៅដែរលើខ្វះគ្រា 4-5,000 បាទដាក់ឲ្យវាគ្រប់ 20,000 ឧបមាអាហ្នឹងបានចូលរត់ហើយដាក់ទៅ 12,000 15,000 17,000 បានទៅមន្ត្រីពុករលួយដដែលអញ្ចឹងដាក់ឲ្យវាគ្រប់ហ្មងវាអាចចេះដែរបាទការពិតអញ្ជើញខ្លាំងជាងអីទីគឺសុទ្ធសឹងតែជាប្រភពនៃចំណូលថវិកាជាតិហើយក៏ប៉ុន្តែពេលខ្លះប្រភពថវិកាជាតិហ្នឹងវាត្រូវបានខ្សត់ខ្សោយទៅវិញដោយសារតែមន្ត្រីមួយចំនួនគឺធ្វើអ្វីតាមតែអំពើចិត្តបាទក្រៅអំពីការយកលុយពីការដឹកលើទំនួនហើយថាវិការថាវិការជាតិមិនបានចូលទៅជាតិហើយយ៉ាងម៉េចណែអាផ្លូវអីនេះខូចទៀតបាទផ្លូវអីខូចទៀតអានេះជាបញ្ហាណាបាទជាបញ្ហាអញ្ចឹងសូមគិតពិចារណាឡើងវិញចំណុចទាំងអស់ហ្នឹងវាមិនមែនជាចំណុចដ៏ប្រសើរបាទជាចំណុចដែលគួរឲ្យគោរពទេវាផ្ទុយទៅវិញវាគឺជាចំណុចអវិជ្ជមានបាទនៅក្នុងសង្គមបាទងាកមកចាប់អារម្មណ៍តទៅទៅនឹងទូហ្គេមបាញ់ត្រីក្រោម